ប្រជាពលរដ្ឋនាំគ្នាកាប់ឆ្ការព្រៃដែលស្ថិតនៅសងខាងក្រោយរបងភូមិវប្បធម៌បាទថ្ងៃទី31កក្កដាឆ្នាំ2018បាទប្រជាពលរដ្ឋដែលរស់នៅភូមិកសិកម្មសង្កាត់សង្កែខេត្តក្រុងសៀមរាបបានប្រមូលគ្នាមកកាប់ឆ្ការព្រៃបាទដោយសារព្រៃដុះជំជិតនិងមានភាពស្ងាត់ជ្រងំទីតាំងដែលបងប្អូនប្រជាពលរដ្ឋកាប់ឆ្ការគឺស្ថិតនៅខាងក្រោយរបងភូមិវប្បធម៌ដែលជាផ្លូវមួយហើយហៅផ្លូវមួយខ្សែត្រូវបានអាជ្ញាធរបោះបង់ចោលនិងមិនអើពើប្រជាពលរដ្ឋដែលរស់នៅទីតាំងខាងលើបានថ្លែងប្រាប់ធិអនំថាបើគ្មានអ្នកអើពើនឹងពួកគាត់មានតែពួកគាត់ទេដែលត្រូវអើពើហើយក៏ដើម្បីសុខសុវត្ថិភាពដល់បងប្អូនក្នុងភូមិនិងជាពិសេសក្នុងការធ្វើដំណើរនៅពេលយប់ព្រលប់បាទម្ដងម្ដងដែលអាចនឹងបង្កឲ្យបងប្អូនមានគ្រោះថ្នាក់និងមានការភ័យខ្លាចផងដែរបាទសូមជម្រាបផងដែរថាផ្លូវមួយខ្សែនេះត្រូវបានប្រជាពលរដ្ឋស្នើសុំនិងសុំអន្តរាគមន៍ពីអាយដាមអភិបាលខេត្តខឹមមិនសុងក៏ដូចជាលោកប្រធានមន្ត្រីសាធារណការនិងរដ្ឋជួនខេត្តក៏នាំមករួចហើយមកដែរតែនៅពុំទាន់មានដំណោះស្រាយនៅឡើយទេហើយថែមទាំងបានស្នើឲ្យស្ថាប័នសារព័ត៌មានធានំចុះផ្សាយដើម្បីឲ្យមន្ត្រីពាក់ព័ន្ធបានដឹងបានឮផងដែរដើម្បីឲ្យមានដំណោះស្រាយសម្រាប់ពួកគាត់ជាលទ្ធផលផ្លូវការនោះបាទផ្លូវសាធារណៈនេះត្រូវបានអាជ្ញាធរគ្រប់ជាន់ថ្នាក់មិនខ្វល់ខ្វាយទៅវិញបាទចា៎អញ្ចឹងបានន័យថាប្រជាពលរដ្ឋធ្វើខ្លួនឯងទៅបាទហើយយើងមើលសកម្មភាពទាំងនោះឃើញស្រាប់ហើយចា៎តាពិតរបងភូមិវប្បធម៌គួរតែភូមិវប្បធម៌ត្រូវទទួលខុសត្រូវយើងមិនចង់និយាយថាម៉េចទេចង់និយាយថារបងខ្លួនឯងបាទចង់បានផលប្រយោជន៍ខ្លួនឯងហើយអញ្ចឹងវល់តោងវល់អីហ្នឹងវាឡើងទៅរបងហើយសួរថាបើសិនជាយើងຕົកអញ្ចឹងបាទក៏មានជនអាក្រក់ចោរកម្មអីវាឡើងតាមក្នុងចូលក្នុងនោះបាទអញ្ចឹងវាតាមវល់តាមដើមឈើហ្នឹងតោងនេះឡើងទៅភ្លុចចា៎បាទហើយលោតចេញមកវិញក៏ស្រួលដែរតែបើសិនជាយើងបានថែរក្សាវាត្រឹមត្រូវសម្អាតវាឲ្យផ្លូវនោះវាស្អាតទៅពជាពលរដ្ឋបានសេចក្តីសុខផងវាអត់មានសត្វពស់អាសេរពឹសអីផ្សេងផ្សេងនៅសងខាងផ្លូវនោះធ្វើដំណើរទៅវាសុខសប្បាយហើយបែរមកមកចំហៀងទៀតនោះគឺរបងដែរគឺរបងបាទដីអ្នកមានដីអ្នកមានអំណាចអីហ្នឹងទៅបាទគេអត់ខ្វល់ទិញដីទុកចោលបាទអឺហើយអញមានលុយហ៎ហាទិញដីទុកចោលចាបាទដល់ដីទុកចោលនោះគឺអាស្មៅនោះវាដោះព្រៃនោះវាដោះហើយពជាពលរដ្ឋមិនភ័យពេលយប់ឡើងឥឡូវទីអរថាប្រទេសអរលោកនៅខាងក្រោយដល់ជាពលរដ្ឋភ័យធ្វើម៉េចចាគាត់អត់ហ៊ានធ្វើស្អីនៅក្នុងនោះអាក្មេងពីលជន់អន្តពីលជន់សង្គមងឹតចៅផ្លន់ចៅអីហ្នឹងវាធ្វើកត្រុកនៅក្នុងនោះវាចាំមើលវិធានការបាទលាក់ខ្លួនដល់តែពេលយប់ឡើងមានអ្នកណាម្នាក់ជិះម៉ូតូវូតាមនឹងមកដល់គាត់ឃើញសកម្មភាពហើយម្នាក់ឯងផងចេញមកចាមុំបាក់អឺរំសែតសំលេងមួយចាហើយអញ្ចឹងធ្វើមកមិនអសន្តិសុខសង្គមចាបាទអញ្ចឹងយើងត្រូវមកសម្អាតបាទវាត្រូវតែធ្វើសម្អាតក្រុងសម្អាតក្រុងអភិវឌ្ឍប្រទេសខ្លួនឯងឲ្យបានល្អរីកចម្រើនចា